មន់បាទមន់អូមន់មន់នេះគេនេះវ៉ាមន់សុកទៀតអូមានបន្លែទៀតអូយអូមានគ្រឿងគ្រើគ្រប់យើងធ្វើអីទៅណាអូយកដុតមន់ដុតមន់វ៉ា នេះបងប្អូនបន្ទាប់ពីយើងរើបានមាន់តាមផ្លូវហើយតបមកយើងក៏មកសម្អាតមាន់ឲ្យវាស្អាតសិនណាបងប្អូននេះឥឡូវយើងចាប់ផ្ដើមបោចរោមបោចអីហើយយើងដាក់ទឹកដាក់អីលាងសម្អាតឲ្យវាបានស្អាតសិនហើយឥឡូវយើងកំពុងដាក់ទឹកនេះសម្អាតវាសិនមកបងប្អូនសម្អាតឲ្យវាស្អាតអស់រោមអស់អីបោចអារោមណានេះអីឥឡូវយើងចាប់ផ្ដើមមក ធ្វើគ្រឿងក្នុងសិនដកគ្រឿងក្នុងគ្រឿងអីចេញឲ្យអស់មកបងប្អូនកុំឲ្យទុកអញ្ចឹងហើយពេលដែលយើងយកមកចម្អិនមកយើងវាអប្រកាសថាវាស្អាតណាឥឡូវយើងចាប់ផ្ដើមទាញគ្រឿងក្នុងគ្រឿងអីចេញមកហើយបងប្អូននេះទាញចេញមកបដាបដាណានេះមើលពហ៊ុនគេសាក់ខ្លាញ់បងប្អូនអើយមន់នេះមន់ញីបងប្អូនហើយមានពងខាងក្នុងទៀតណាបងប្អូនពងខាងក្នុងទៀតអូរើសបានម្ដងនេះគ្រប់តែមកបងប្អូន អើយនេះឥឡូវយើងវះវាបន្តិចដើម្បីទាញយកគ្រឿងក្នុងវាចេញមកអស់ហើយនឹងយកប្រមាត់វាចេញកាលណាបើយើងអត់យកប្រមាត់វាអាចថាញ៉ាំទៅល្វីងណានេះហើយឥឡូវយើងចាប់ផ្ដើមទាញមកយ៉ាប៉ះពងយ៉ានេះប៉ះពងមិញពងវាឡើង3 4នេះតានៅក្នុងពោះហ្នឹងបងហ្នឹងហើយឥឡូវយើងមើលមើលរកប្រមាត់នេះកំពុងរាវរាវនេះរាវរកប្រមាត់ហ្នឹងបងប្អូនយ៉ាមកនេះប្រមាត់បេះប្រមាត់ចេញសិនមកកុំឲ្យវាល្វីងបងប្អូនពេលយើងយកទៅដុតទៅពេលយើងញ៉ាំប៉ះទៅល្វីងអ្នកខ្លះគេចូលចិត្តប្រមាត់ដែរឥឡូវយើងរៀបយើងធ្វើស្អាតអស់ហើយតាំងពីគ្រឿងក្នុងតាំងអីគ្រប់អស់ហើយឥឡូវយើងចាប់ផ្ដើមបន្តទៅទៀតគឺដើម្បីមកប្រាប់ពីបន្លែម្ដងបងប្អូនឥឡូវបន្លែយើងដាក់ស្ពៃក្តោបហើយនឹងត្រយងចេកដោយសារតែអត់មានស្ពៃក្តោបណាយើងថែមត្រយងចេកហើយបន្ទាប់មកក៏យើងបានដាក់ដើម្បីដុតយើងមានគ្រឿងក្រៅនេះមានលក្រាក្រូចសើចអីចឹងទៅហើយបន្ទាប់មកយើងប្រឡាក់ឡានប្រឡាក់ឡានប្រឡាក់អឺមន់សិនហ្នឹងហើយយើងប្រឡាក់មន់ឲ្យវាចូលជាតិគ្នាមានដាក់អំបិលប៊ីចេងអឺគ្រឿងក្រៅរ៉ូឌីហើយទឹកប្រេងខ្យងឥឡូវយើងចាប់ផ្ដើមប្រឡាក់ហើយយើងយកមកដាក់ក្នុងឆ្នាំងដើម្បីរៀបចំនៃការដុតឲ្យចម្អិនវាបានឆ្អិនឥឡូវយើងរៀបចំបន្លែអីរួចរាល់អស់ហើយមានស្ពៃក្តោបហើយនឹងត្រយងចេកហ្នឹងបងប្អូនត្រយងចេកយើងដាក់ក្រោមមកខ្លាចវារៀងចត់តិចទៅពេលអញ្ចឹងទៅយើងដាក់ស្ពៃក្តោបពីលើគ្រប់លើមាត់ហ្នឹងឲ្យបានស្អាតមកហើយក៏យើងចាប់ផ្ដើមដុតហ្គាសភឹបនេះយើងកាត់ហ្គាសចេះបងប្អូនកាត់ហ្គាសឲ្យវាឆេះចឹងមកដាក់មកងឹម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 ហើយជាកន្លះម៉ោងទៅ1ម៉ោងអីបានឆ្អិនហើយបន្ទាប់ពីយើងដុតហើយយើងឆ្លៀតមកធ្វើទឹកត្រីកោះកុងសិននេះយើងដាក់ត្រីកោះកុងយើងមានអីទេមានអាម្ទេសអាខ្ទឹមប៊ីចេងអំបិលអើប៊ីចេងអត់ដាក់អំបិលទេបងប្អូនយើងដាក់ទឹកយើងប្រើទឹកត្រីប៊ីចេងស្ករតែប៉ុណ្្នឹងហើយយើងបុកឲ្យវាម៉ត់បងប្អូនបុកចូលញុំញុំឲ្យម៉ត់មកធ្វើម៉េចឲ្យម៉ត់នេះម៉ត់ចេញជាលទ្ធផលចេះបានយើងសម្រេចបន្ទាប់មកយើងម៉ត់អស់ហើយយើងចាប់ផ្ដើមរៀបចំដាក់ទឹកត្រីវាទៅបងប្អូនឥឡូវយើងចាប់ផ្ដើមដាក់ទឹកត្រីមកទឹកត្រីនេះយើងប្រើទឹកត្រីបាណន់បានរសជាតិវាអែមតែហ្មងព្រោះអីខ្ញុំចូលចិត្តទឹកត្រីបាណន់ទេបងប្អូនអើយព្រោះអីទឹកបោះខ្មែរអញ្ចឹងរសជាតិវាដឹងតែចាប់ជាតិគ្នាជាមួយនឹងអាទឹកត្រីកោះកុងហើយបន្ទាប់យើងបានបុករាយគ្រឿងរាយអីហើយមើលអីតំណងណាបងប្អូនឥឡូវយើងកូរយើងដួសដាក់ចានសិនបងប្អូនយើងដួសចាប់ផ្ដើមដួសដាក់ចានសិនមកហ្នឹងហើយយើងដួសដាក់ចានហើយបន្ទាប់មកយើងដួសដាក់ចានហើយមើលណែអូក្រហមឆ្អិនឆ្អៅហ្មងបងប្អូនហើយបានយើងចាប់ផ្ដើមច្របាច់ក្រូចឆ្មាមកដាក់ឲ្យវារាងជូរបន្តិចមកដើម្បីឲ្យវាចាប់ជាតិគ្នាជាមួយនឹងទឹកត្រីកោះកុងណាឥឡូវក្រូចឆ្មាយើងដាក់រួចរាល់អស់ហើយបន្ទាប់ពីដាក់ក្រូចឆ្មាអីរួចរាល់យើងមកចាក់ទឹកដូងចូលនឹងមាន់ដុតយើងវាចិត្តឆ្អិនហើយយើងថែមទឹកដូងឲ្យវាកាន់តែមានរសជាតិឆ្ងាញ់បន្តទៀតមកហើយបន្ទាប់មកក៏យើងដាក់ចម្អិនវាមកឥឡូវបានលទ្ធផលហើយឆ្អិនបដាបដាបងប្អូននេះឥឡូវចាប់ផ្ដើមឆ្អិនក្រៀមក្រៀមបដាបដាហើយយើងក៏បានឆ្អិនហើយនេះលើកដាក់ក្នុងចានហើយ។ ហើយបន្ទាប់មកយើងក៏ចាប់ផ្ដើមរៀបចំនៃការញ៉ាំបាយឥឡូវយើងចាប់ផ្ដើមញ៉ាំបាយនេះអូសាក់ស្នាដៃខ្លួនឯងម្ដងបាទរសជាតិយ៉ាងណាដែរហើយមន់ទៅរើសបានផងអែហ្មងបងប្អូននេះចាំមើលដាក់កទូតអូងមួយប៉ុន្តែដូចអត់តដែរយើងចាប់ផ្ដើមយកកាភ្លើងមួយកាន់មកហែកដាក់ជ្រលក់ទឹកត្រីមើលទៅរសជាតិយ៉ាងណាដែរបងប្អូនអើយអែហ្មងនេះមកចាំមើលឲ្យ red ប្រហែលមើលឆ្ងាញ់ណាស់ឲ្យមេដៃមួយទៀតយើអែមអែមអែម។